ចាបងប្អូនគឺជួបជុំគ្នាជួបជុំគ្នាមិនជួបជុំធ្វើអីទេណាបងប្អូនជួបជុំគ្នាគឺបងប្អូនខ្លះក៏គាត់ដឹងបងប្អូនខ្លះក៏គាត់អត់ដឹងអញ្ចឹងណាចាហើយក៏ជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាចាមើលឃើញលើក្រែទាំងស្បោងទាំងស្បោងតែម្ដងបងប្អូនអើយសូមជួបជុំបងប្អូនម្ដងអញ្ចឹងណាចាហើយជួបជុំហ្នឹងមិនមែនជាប៉ុនមិនមែនជាអីសុកសុកជួបជុំគ្នាហូបអីហូបនោះហូបនេះទេណា ចាគឺវីដេអូនេះគឺថ្ងៃតាំងពីចូលឆ្នាំចិនបងប្អូនសែនចិនអញ្ចឹងថាគេថាសែនចិនសវឹងខ្មែរណាចាសវឹងខ្មែរមែនគឺសវឹងតែបងប្អូនសាច់ញាតិក្រុមគ្រួសារនឹងបងប្អូនចាព្រោះអីផ្ទះរៀងរៀងខ្លួនគេធ្វើរៀងរៀងខ្លួនអញ្ចឹងណាចាហើយអញ្ចឹងផ្ទះខ្ញុំក៏ជួបជុំតែបងប្អូនសាច់ញាតិតែប៉ុណ្្នឹងទៅចាដូចបងប្អូនឃើញហ្នឹងទីទីហ្នឹងគឺ ឡើងព្រាតពេញលើផ្ទះឡើយហើយចាឲ្យខ្ញុំពពះដៃពពះជើងគឺតែម្នាក់ឯងគាត់ចាបាញ់ត្រាងប្រហែលគីឡូ5 6គីឡូតែខ្ញុំទេរវះរវះដៃរវះជើងតែម្នាក់ឯងហ្នឹងទៅហើយចំណែកជាសាច់ហ្នឹងអូយបានបងអូនថ្លៃខ្ញុំហាន់ហាន់មែហ្នឹងហាន់សាច់ឡើងអស់តោះប៉ិនប៉ុណ្ណាណីចឹងទៅបងប្អូនអើយអញ្ចឹងខ្ញុំមូតែខ្ញុំម្នាក់ឯងទេកុំឲ្យថាមូច្រើនគ្នាទៅថា ទៅជាក្អែដៃក្អែអីច្រើនគ្នាចាសុំទោសបងប្អូនគ្នានិយាយទៅថាបងប្អូនใครបងប្អូនរអើមអីចឹងចាគឺពុទ្ធនឹងមកមូលគឺលាងដៃស្អាតហើយរួចរាល់ហើយគឺខ្ញុំមូតាំងពីខ្ញុំមិនតន់អឺទឹកទៀតងើបពីដេកមកនឹងនិយាយពីសាច់អីហាន់អីហើយរួចមូបានពាក់កដាលហើយចាប់ដើមទៅងូតទឹកបន្តសិនចាងូតទឹកបន្តហើយចាប់ដើមមកមូបាញ់ត្រាងបន្តទីអញ្ចឹងបងប្អូន ចាបាញ់ត្រាង6គីឡូគឺខ្ញុំមូតែម្នាក់ឯងទេខ្ញុំមូទុកមូទុកមូទុកដើម្បីឲ្យបងបងអីអ៊ំអីគាត់ហូបមិនបាច់ចាំហត់មូខ្លួនឯងអញ្ចឹងហើយខ្ញុំមូដៃតែខ្ញុំម្នាក់ឯងទេបងប្អូនតិចតែឃើញដៃខ្ញុំមូអីកពើមរអើមអីអញ្ចឹងចាមុននឹងមកមូក៏លាងដៃស្អាតហើយមូហើយមិនថាអត់ហូបទេណាបងប្អូនមូបដាខ្ញុំហូបដាចាខ្ញុំមូអស់បាញ់ត្រាង6គីឡូខ្ញុំឆ្អែតហ្មងឡើងមូមុនបងមូមានបានតន់នេះទេបងប្អូនហើយមូហូបតែខ្លួនឯងហើយកូនអីចឹងកូនក្មួយហ្នឹងមូហូបមូហូបម៉ែដល់ពេលអស់បាញ់ត្រាំ1គីឡូចុងក្រោយគឺមូសល់មូមូមូសល់ទៅឲ្យអ៊ំពូមីងហូបហើយបងអីគាត់ហូបពីចឹងទៅថ្ងៃហ្នឹងសូមជួបជុំគ្នាជាមួយបងប្អូនមួយថ្ងៃអញ្ចឹងបងប្អូនចាជួបជុំបងប្អូនសាច់ញាតិយើងនឹងបានបានជួបជុំបងប្អូនញាតិជិតខាងទេព្រោះអីផ្ទះរៀងរៀងខ្លួនគេធ្វើគេចិនរៀងរៀងខ្លួនអញ្ចឹងណាចាឲ្យខ្ញុំមិនមែនជាចិនមិនអីខ្មែរសុទ្ធសាធបងប្អូនដូចបងប្អូនឃើញអញ្ចឹងខ្មែរមិនមែនចិនទេខ្ញុំខ្មែរសុទ្ធសាធបើចិនគេហ្នឹងមុខដៃជើងជ្រះទំបីតែក្រាស់នេះលើក្បាលដកចេញទេបងប្អូនពេលកន្លែងនេះឡើងលើផ្ទះនិយាយពីអូសកូនពៅហ្មងវាអត់ព្រមព្រមជួនឡើងឲ្យខ្ញុំចាប់អូសឡើងតែម្ដងឡើងជួបជុំបងប្អូនសាច់ញាតិដើម្បីហៅជ័យតាញាតិពី7សន្តាននេះបងប្អូនទាំងពីសន្តាន7សន្តានដូចតែគ្នាថាហៅយាយតាគាត់មកសែបសោយពេលរដូវចូលឆ្នាំចិនសែនចិននេះអញ្ចឹងណាតែខ្ញុំមិនមែនចិនទេបងប្អូនអើយខាងម្ដាយក្មេកខ្ញុំគាត់ចិនហើយខ្ញុំខ្មែរសុទ្ធសាធខ្ញុំខ្មែរតាំងពីផ្ទះខ្ញុំមកហើយឥឡូវមកតាមខ្សែហកូនខ្ញុំទីកាត់ចិនអាតិចតិចហ្នឹងចិនចំពេញតួហើយបងប្អូនចិនតែកូនខ្ញុំប្តីខ្ញុំអីទេខ្ញុំមិនមែនចិនទេខ្ញុំចិនហ្នឹងចិនត្រឡប់ចិនត្រឡប់ទៅចិនត្រឡុយខ្ញុំចិនចិនមិនបានពេញតួដូចគេខ្ញុំខ្មែរសុទ្ធទេបងប្អូនអើយជានិយាយលេងពីបងប្អូនអញ្ចឹងណាចាហើយនិយាយអត់ចេញទេបងប្អូនអើយស្អកកដើម្បីតែក្មួយថតក៏រាដៃមិនបាច់ចាំនិយាយទេនិយាយមិនចេញទេអង្គុយមូបាញ់ត្រាងឡើងមកទៅហឹងហើយ6គីឡូមូតែឯងចាមូអត់បានបងប្អូនហូបសบายចិត្តអង្គុយមូមកមិនបាច់ចាំវែងឆ្ងាយច្រើនទេណាដឹងតែមូឲ្យហូបហូបមកស្លាញ់ហូបមកឆ្អែតហូបឆ្អែតហើយរួចទៅផ្ទះវិញចឹងតោះចាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងឯងបងប្អូនមានជួបជុំបងប្អូនហូបបន្តិចបន្តួចអីចឹងទៅល្ងាចឡើងទៅផ្ទះរៀងរៀងខ្លួនអីអញ្ចឹងបានជានៅហូបច្រើនជ្រុលខ្លាំងមែនទេតែមានអីបងប្អូនដល់ល្ងាចជ្រុលខ្លះដែរហ្នឹងជ្រុលបានមកមុំចាបែកគាត់ ជិះម៉ូតូអីទៅផ្ទះក្រួចអីអញ្ចឹងតែគេថាសែនចិនស្រវឹងខ្មែរបានស្រវឹងខ្មែរព្រោះអីខ្ញុំខ្មែរអញ្ចឹងស្រវឹងតែខ្ញុំហ្នឹងចិនមានស្រវឹងអីស្រវឹងតែខ្ញុំម្នាក់ឯងហ្នឹងគេទៅបាត់អន់ដេកបដ ாய் ដេកស្អាតហើយជួបជុំអ៊ំពូមីងក្មួយបងថ្លៃប្អូនថ្លៃជួបជុំគ្នាមួយពេលនឹងស្បាយមួយយ៉ាងដែរដល់ពេលគេទៅវិញលែងស្បាយចាវីដេអូនេះក៏មានតែប៉ុណ្្នឹងអរគុណជំរាបលា។